ជាបាទបាទសម្ដងសូមគោរពនឹងជម្រាបសួរទៅដល់ប្រិមត្តទូរទស្សន៍សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះខ្ញុំបាទបានមកដល់តារាសាគរដែលមានទីតាំងស្ថិតនៅស្រុកគិរីសាគរនិងស្រុកបូទុមសាគរខេត្តកោះកុងនៅថ្ងៃនេះទូរទស្សន៍កម្ពុជាបានរៀបចំនៅកិច្ចសម្ភាសន៍មួយដែលស្ដីអំពីតំបន់ពិសោធន៍ការអភិវឌ្ឍវិនិយោគចម្រុះកម្ពុជាចិនតារាសាគរលោកអ្នកបានជ្រាបរួចមកហើយថាខេត្តកោះកុងគឺជាខេត្តមួយដែលមានភូមិសាស្ត្រអំណោយផលផ្ទាល់ខ្លួនដែលមានសក្តានុពលទាំងវិស័យទេសចរនិងការអភិវឌ្ឍទៅជាតំបន់ឧស្សាហកម្មនៅក្នុងនោះយើងមានគម្រោងវិនិយោគធំធំជាច្រើនបានមកវិនិយោគនៅក្នុងខេត្តកោះកុងដែលជាក់ស្ដែងយើងឃើញគម្រោងវិនិយោគតារាសាគរបាននឹងកំពុងអភិវឌ្ឍយ៉ាងលឿនដើម្បីប្រែក្លាយទៅជាទីក្រុងដ៏ឆាតឆាយមួយនៅក្នុងខេត្តកោះកុងផ្ទាល់តែម្ដងដើម្បីជ្រាបកាន់តែច្បាស់អំពីតារាសាគរយើងក៏មានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសរបស់យើងគឺលោកលីម៉ុងឈិនអគ្គនាយកក្រុមហ៊ុន Hostel City Development Group Ltd ដូច្នេះសូមព្រះបន្ទូលទស្សនិកជនអញ្ជើញទស្សនានៅកិច្ចសម្ភាសន៍ដូចតទៅបាទជំរាបសួរបាទសូមថ្លែងអរគុណលោកលីម៉ុងឈិនដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់ចូលរួមនៅក្នុងកិច្ចសម្ភាសន៍នេះថ្ងៃនេះសំណួរជាដំបូងគេនោះគឺខ្ញុំចង់សួរថាតើតំបន់ពិសោធន៍ការអភិវឌ្ឍវិនិយោគចម្រុះកម្ពុជាចិនតារាសាគរនេះគឺបានធ្វើកិច្ចសហប្រតិបត្តិការចាប់តាំងពីពេលឆ្នាំណាមកហើយទទួលបានលទ្ធផលផ្លែផ្កាយ៉ាងណាដែរនាពេលបច្ចុប្បន្ននេះអរគុណ我们是在2007年的时候来到了柬埔寨ពួកយើងបានមកប្រទេសកម្ពុជាក្នុងឆ្នាំ2007ហើយទទួលបានសិទ្ធិអភិវឌ្ឍឯករាជ្យសម្រាប់តំបន់តារាសាគរក្នុងខេត្តកោះកុងនៅខែវិច្ឆិកាឆ្នាំ2008ក្រោមការចូលរួមនិងធ្វើជាសកម្មភាពរបស់លោកស្រីយ៉ាងកៅលីដែលជារដ្ឋលេខាគណៈកម្មាធិការបក្សកុម្មុយនីសនៅទីក្រុងធៀនជិញសាធារណរដ្ឋប្រជាមានិតចិនក្រុមហ៊ុន Coastal City Development Group អកយើងខ្ញុំបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ទៃដីជាមួយរាជរដ្ឋាភិបាលកម្ពុជាហើយនៅពេលនេះគម្រោងតារាសាគរត្រូវបានលេចរួញឡើងជាផ្លូវការក្នុងខែកញ្ញាឆ្នាំ2015ដោយគោលនយោបាយយុទ្ធសាស្ត្រខ្សែមួយក្រវ៉ាត់មួយត្រូវបានជំរុញដោយសម្ដេចអគ្គមហាសេនាបតីជួនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ចូលគម្រោងនេះនៅក្នុងកិច្ចសហប្រតិការសំខាន់នៃយុទ្ធសាស្ត្រខ្សែក្រវ៉ាត់និងផ្លូវរវាងកម្ពុជានិងចិនហើយបានដាក់ឈ្មោះវាថាជាតំបន់ពិសោធន៍ការអភិវឌ្ឍវិនិយោគចម្រុះកម្ពុជាចិនមកដល់បច្ចុប្បន្នក្រុមហ៊ុនយើងខ្ញុំបានវិនិយោគប្រហែល100,000,000 ដុល្លារបានបញ្ចប់គម្រោងដូចជាការសាងសង់គម្រោងផ្លូវថ្នល់ការសាងសង់គម្រោងផ្លូវអាកាសការសាងសង់គម្រោងផ្លូវទឹកហេដ្ឋារចនាសម្ព័ន្ធចម្រុះនិងគម្រោងសំខាន់សំខាន់ផ្សេងទៀតចំពោះគម្រោងសាងសង់ផ្លូវថ្នល់គ្រប់ប្រភេទគឺមានប្រវែងប្រហែល300គីឡូម៉ែត្រនៅក្នុងឆ្នាំ2018ខែមីនាផ្លូវភ្ជាប់ពីផ្លូវជាតិលេខ48ផ្លូវជាតិលេខ4ដែលជាផ្លូវស្តង់ដារខ្ពស់ប្រភេទផ្លូវទៅមកសម្រាប់រថយន្ត4សាយពូថងដែលមានប្រវែង68គីឡូម៉ែត្របានបើកដំណើរការជាផ្លូវការបច្ចុប្បន្នវាក៏បានតភ្ជាប់ជាមួយផ្លូវល្បឿនលឿនភ្នំពេញប្រសិទ្ធនុយ៉ាងងាយស្រួលផ្លូវនេះក៏បានកែប្រែនៅលក្ខណៈដឹកជញ្ជូននឹងផ្ដល់ភាពងាយស្រួលយ៉ាងសំខាន់សម្រាប់តំបន់នេះ ដែល អាកាសយានដ្ឋានអន្តរជាតិខ្នាត 4F បានបញ្ចប់ការហៅសាឡាបងក្នុងខែមេសាកាលពីឆ្នាំ2023ផងដែរចំណែកការដឹកជញ្ជូនតាមផ្លូវទឹកពួកយើងក៏មានគម្រោងផែចម្រោះទឹកជ្រៅ10តោន2ទីតាំងនិងផែអន្តរជាតិទឹកជ្រៅ2តោនចំនួន1ដែលបច្ចុប្បន្នកំពុងតែដំណើរការចំពោះប្រព័ន្ធទឹកអគ្គិសនីអ៊ីនធឺណិត
ប្រព័ន្ធទូរគមនាគមន៍ក៏បានរៀបចំតបជាប់រុជាស្ថាពរដែលបានបំពេញនៅលក្ខខណ្ឌគ្រប់គ្រាន់សម្រាប់ការស្វាគមន៍ក្រុមហ៊ុនវិនិយោគគ្រប់វិស័យលើពីនេះយើងក៏មានទីលានវាយ Google អន្តរជាតិ18ឡូចំនួន2ក្នុងនោះជាមួយក៏មានបាទទីលាន Google ឆ្នេរសមុទ្រតែមួយគត់នៅក្នុងប្រទេសកម្ពុជាយើងក៏មាន Resort សន្តាគារភោជនីយដ្ឋានប្រចាំតំបន់ផ្សារបណ្ដោយមាត់ឆ្នេរសសឹងតែបានដាក់ឲ្យដំណើរការរួចរាល់ហើយដែរក្រៅពីហេដ្ឋារចនាសម្ព័ន្ធទូទៅគម្រោងបឹងសុបិនដារាដែលជាគម្រោងសំខាន់ក្នុងគោលដៅអភិវឌ្ឍលើផ្ទៃដី 2,500 ហិកតាដោយអភិវឌ្ឍទៅជាគម្រោងវប្បធម៌និងទេសចរអន្តរជាតិចម្រុះដ៏ធំផែនការអភិវឌ្ឍរយៈពេល5ឆ្នាំគម្រោងតំបន់វិស្មកាលទេសចរកំពង់ផែកោះស្ដេចដែលជាគោលដៅអភិវឌ្ឍលើផ្ទៃដី 180,000 ម៉ែត្រការ៉េ5នាទីសម្រាប់ការជិះទូកដល់កោះស្ដេចគម្រោងនាពេលអនាគតនឹងមានតំបន់កំសាន្តផ្សារប្រចាំតំបន់សន្តាគារផ្លូវទេសចរនិងបង្កើតឲ្យក្លាយទៅជាតំបន់ឆ្នេរសមុទ្រដែលមណ្ឌលនៃការញ៉ាំទិញនិងលេងកំសាន្តក្រៅពីគម្រោងលំនៅឋាននិងរមណីយដ្ឋានក្រុមហ៊ុនយើងក៏មានគម្រោងអភិវឌ្ឍចម្រុះពីមកាយគោលដៅអភិវឌ្ឍលើផ្ទៃដីប្រមាណ1គីឡូម៉ែត្រការ៉េនាពេលអនាគតនិងអភិវឌ្ឍទៅជាតំបន់ផុសភៀមូលដ្ឋានកាយឆ្នៃទីក្រុងពាណិជ្ជកម្មខ្នាតធំសន្តាគារបង្កើតឲ្យក្លាយជាបណ្ដុំនៃមជ្ឈមណ្ឌលពាណិជ្ជកម្មបាទអរគុណជាងខ្ញុំបាទចង់ដឹងថាតើហេតុអ្វីបានជាលោកសុផារ៉ៃចិត្តជ្រើសរើសការវិនិយោគនៅតំបន់តារាសាគរហើយការវិនិយោគអស់រយៈពេល14ឆ្នាំកន្លងមកនេះទទួលបានលទ្ធផលអ្វីខ្លះឡើយដល់ជាមផ្ទៃ之前我们已经在中国境内深耕了20年មុនមកដល់កម្ពុជាក្រុមហ៊ុនយើងខ្ញុំបានអភិវឌ្ឍលើវិស័យផ្សេងផ្សេងអស់រយៈពេលជាង20ឆ្នាំនៅសាធារណរដ្ឋប្រជាមិត្តចិនប្រមូលផ្ដុំធនធាននិងបទពិសោធន៍ជាច្រើនស្របពេលនោះក្រុមហ៊ុនទើបតែមានឱកាសដើម្បីឈានជើងចេញទៅមើលពិភពលោកដ៏ធំទូលាយក៏ជាឱកាសល្អសម្រាប់ក្រុមហ៊ុនផងដែរដែលចាប់ផ្ដើមពីចំណុចសូន្យមកអភិវឌ្ឍក្រុងនៃក្តីស្រមៃមុនមកដល់កម្ពុជារយៈពេល15ឆ្នាំពួកយើងបាននាំបច្ចេកទេសលេខ1ក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធការសាងសង់ផ្លូវថ្នល់ការបង្កើតរោងចក្រទឹកស្អាតរោងចក្រធម្មពលសម្រាប់បម្រើតម្រូវការប្រចាំថ្ងៃនិងតម្រូវការសំណង់ទន្ទឹមនោះក៏មានគម្រោងអភិរក្សតំបន់ឆ្នេរធ្វើឲ្យសមុទ្រដ៏ល្អនេះបញ្ចេញសម្រស់ស្រស់ឆើតឆាយធម្មជាតិសម្រាប់ភ្ញៀវទេសចរគយគន់គម្រោងដ៏ធំមួយនេះវាប្រកាសមិនអាចសម្រេចបាននៅក្នុងកម្លាំងតែមួយផ្នែកពីក្រុមហ៊ុននោះទេដូច្នេះក្រុមហ៊ុនពួកយើងបានសិក្សាស្រាវជ្រាវអំពីកិច្ចសម្បត្តិការជាច្រើនផ្នែកក្នុងរួមមានទាំងការជួលនិងការលក់អចលនទ្រព្យបូករួមទាំងកិច្ចសម្បត្តិការលើគ្រប់វិស័យដើម្បីសម្រេចបាននៅគោលដៅអភិវឌ្ឍន៍រួមចំពោះដៃគូសហការក្រុមហ៊ុនពួកយើងមានគោលការណ៍និងកិច្ចសម្បត្តិការជាច្រើនឲ្យតែស្ថិតនៅក្រោមច្បាប់របស់រាជរដ្ឋាភិបាលក្រុមហ៊ុនយើងខ្ញុំបានផ្ដល់សិទ្ធិសេរីភាពក្នុងគោលការណ៍កិច្ចសម្បត្តិការដល់ដៃគូនៅគ្រប់គម្រោងដែលស្ថិតនៅក្នុងតំបន់តារាសាគរក្រុមហ៊ុនជាអ្នកផ្ដល់ការអភិវឌ្ឍលើហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៅឲ្យដៃគូដើម្បីជួយជំរុញដល់ដៃគូសហការសម្រេចបាននៅគម្រោងនិងផលិតផលរបស់ខ្លួនបើមើលតាមទីតាំងគម្រោងរបស់ដៃគូសហការក៏ជារបស់ក្រុមហ៊ុនយើងខ្ញុំផងដែរសមិទ្ធផលដែលពួកយើងកត់ខំប្រឹងប្រែងមកដល់ពេលនេះវាអាចនឹងមិនបានបង្ហាញឲ្យច្បាស់នៅឡើយទេដោយពីចាស់ពលថាដើមធំគល់ជ្រៅបើសិនជាចង់រីកធំធាត់បៃមេសាខាគឺច្បាស់ណាស់ត្រូវចាក់ស្រែគល់ឲ្យរឹងមាំសមិទ្ធផលពួកយើងរយៈពេល10ឆ្នាំជាងនេះគឺត្រូវតែមានគ្រឹះដែលរឹងមាំទើបអាចសម្រេចបានលទ្ធផលល្អនិងការអភិវឌ្ឍដល់លឿននាពេលអនាគត平稳有效的高速发展
អរគុណអញ្ចឹងថាតើលោកយល់យ៉ាងណាដែរចំពោះការអភិវឌ្ឍតារាសាគរនេះនឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះទៅដល់សេដ្ឋកិច្ចជាតិនិងជាពិសេសនោះគឺប្រជាជននៅក្នុងខេត្តកោះកុងអរគុណ经历了15载的开发建设ដំណាងអភិវឌ្ឍគម្រោងរយៈពេល15ឆ្នាំកន្លងមកគម្រោងតារាសាគរក៏បានលេចមុខមាត់ជាបណ្ដាបណ្ដាពួកយើងបានការទទួលស្គាល់យ៉ាងពេញទំហឹងពីរាជរដ្ឋាភិបាលកម្ពុជានិងចិនព្រមទាំងប្រជាជនកម្ពុជាផងដែរទន្ទឹមនឹងនោះក៏មានចំណងតាក់ទងល្អរវាងរាជរដ្ឋាភិបាលកម្ពុជារដ្ឋបាលខេត្តកោះកុងនិងប្រជាជនខេត្តកោះកុងរយៈពេលវែងក្រុមហ៊ុនយើងខ្ញុំក៏បានជួយសាងសង់ផ្ទះជូនប្រជាជនចំនួន 1,000 ខ្នងសាងសង់សាលាចំនួន 6 ខ្នងសាងសង់ការិយាល័យរដ្ឋបាលភូមិស្រុកទីស្នាក់ការប៉ូលីសផ្សារវត្តបន្ទប់ទឹកដែលជាសំណង់ចាំបាច់ចំពោះប្រជាជនចំពោះហេដ្ឋារចនាសម្ព័ន្ធគឺជាសំណង់មួយដែលយើងយកចិត្តទុកដាក់បំផុតផ្លូវថ្នល់ប្រេងជីកបណ្ដូងទឹកអង្គស្តុកទឹកសសឹងតែជាសំណង់ពាក់ព័ន្ធនៅពេលដែលកម្ពុជាជួបទៅនឹងគ្រោះហន្តរាយធម្មជាតិផ្សេងៗយើងក៏ប្រឹងអស់ពីសមត្ថភាពដើម្បីជួយរក្សាគ្រួសារនៅពេលដែលគ្រោះរាំងស្ងួតធ្ងន់ធ្ងរក្នុងឆ្នាំ2016ពួកយើងក៏បានឆ្លើយតបទៅនឹងការអំពាវនាវរបស់សម្ដេចលោកហ៊ុនសែនហើយបានចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពសង្គ្រោះគ្រោះរាំងស្ងួតនោះដែលបានឧបត្ថម្ភទឹកស្អាតចំនួន 20,000 លីត្រដល់ស្រុកតានុបទន្ទឹមនឹងនោះយើងក៏បានជួយបឋមសាងចំនួន600លីត្រដុល្លារសង្គ្រោះនៅក្នុងស្រុកបតុមសាគរផងដែររយៈពេលជាច្រើនឆ្នាំកន្លងមកនេះពួកយើងក៏បានផ្ដោតសំខាន់ទៅលើជីវភាពរស់នៅរបស់ប្រជាជនដែលរស់នៅជុំវិញតំបន់តារាសាគរដែលបានជួយបឋមអង្គដល់ភូមិកូនកុកចុះសួរសុខទុក្ខប្រជាជនក្រីក្ររៀងរាល់ខែជួយបឋមដល់ក្រុមទាហានចូលនិវត្តន៍ឧបត្ថម្ភម៉ូតូឡានសង្គ្រោះបន្ទាន់សម្ភារៈសិក្សាសម្ភារៈ GPS និងជួនទៅដល់អាជ្ញាធរតាមតំបន់ក្នុងរយៈពេល13ឆ្នាំនេះក្រុមហ៊ុនយើងខ្ញុំបានឧបត្ថម្ភជួនដល់ការកបាក្រហមកម្ពុជាសរុបជាទឹកប្រាក់ចំនួនជាង 12.5 ដុល្លារអញ្ចឹងថាតើក្រុមហ៊ុនមានការអភិវឌ្ឍផ្ដោតសំខាន់ទៅលើចក្ខុវិស័យអ្វីខ្លះនាពេលអនាគតអរគុណឈៀងហៃឆងរក្រុមហ៊ុន Coastal City Development Group បានយកភាពច្នៃប្រឌិតថ្មីនៃប្របត្តិកទីក្រុងអន្តរជាតិជាយន្តសាររបស់ខ្លួនអាជីវកម្មចម្រុះរួមមានឧស្សាហកម្មទេសចរនិងវិស្មកាលការអភិវឌ្ឍគម្រោងកន្លែងគាំទ្រសេវាកម្មពាណិជ្ជកម្មការអប់រំនិងបណ្ដុះបណ្ដាលជាដើមដែលផ្អែកលើគំនិតនៃការរៀបចំផែនការនៃទម្រង់ជីវិតនៅក្នុងទីក្រុងធ្វើការអភិវឌ្ឍផលិតផលទៅតាមលក្ខខណ្ឌក្នុងស្រុកសម្រាប់បាននៃការអភិវឌ្ឍនិងការគ្រប់គ្រងប្រវត្តិការដ៏ទូលំទូលាយនៃមុខងារក្នុងតំបន់និងការអភិវឌ្ឍទីក្រុងប្រកបដោយនិរន្តរភាពសម្រាប់បានការផ្ដល់ប្រឹក្សាការកសាងការចែករំលែកយ៉ាងពិតប្រាកដដល់រីកចម្រើនបន្តិចម្ដងបន្តិចម្ដងទៅជាបដិបត្តិការពហុវិមាត្រនៅក្នុងទីក្រុងដ៏ឆ្នើមរបស់ពិភពលោកដោយពួកយើងមានភាពអំណោយផលពីទីតាំងតំបន់អភិវឌ្ឍអាកាសចរអន្តរជាតិដារ៉ាសកូអភិវឌ្ឍលើផ្ទៃដីប្រមាណ 1,615 ហិកតាអភិវឌ្ឍយ៉ាងខ្លាំងក្លានៅតំបន់អាកាសនៅតំបន់ផែការរួមបញ្ចូលប្លង់មេសហគមន៍សេដ្ឋកិច្ចអាស៊ាននិងឱកាសប្រវត្តិសាស្ត្រពិសេសរបស់កម្ពុជានៃការអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងឆាប់រហ័សក្នុងប្រមាណឆ្នាំចុងក្រោយនេះការរួមបញ្ចូលធនធានសំខាន់ៗចំនួន3រួមមានធនធានធម្មជាតិស្មារតីមនុស្សធម៌ក្នុងតំបន់និងគោលនយោបាយដ៏ប្រសើរអញ្ចឹងតើលោករំពឹងថានឹងមានធនធានវិនិយោគនឹងការជួយជំរុញពីគោលនយោបាយរាជរដ្ឋាភិបាលនៅក្នុងការសម្រេចបានគោលដៅនៃគម្រោងនេះដែរឬទេ未来我们将会将重点នេះពេលអនាគតពួកយើងនឹងផ្ដោតសំខាន់ទៅលើការស្វែងរកដៃគូវិនិយោគ
ដោយពួកយើងសម្បូរទៅដោយធនធានធម្មជាតិដ៏ល្អជាកន្លែងសម្រាប់រស់នៅនិងមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់សម្រាប់ការកសាងគម្រោងនានាមិនថាជាគម្រោងឧស្សាហកម្មធនស្រាលគម្រោងបច្ចេកវិទ្យាឬក៏គម្រោងសុខមាលភាពដូចជាការថែទាំសុខភាពការព្យាបាលវិជ្ជសាស្ត្រនិងវិស្សមកាលដូច្នេះវិស័យដែលនឹងមាននៅក្នុងទីក្រុងមួយគឺពួកយើងត្រូវតែបង្កើតវាឲ្យគ្រប់គ្រាន់មកដល់ពេលបច្ចុប្បន្ននេះពួកយើងបានដោះស្រាយនៅហេដ្ឋារចនាសម្ព័ន្ធនានាដូច្នេះកិច្ចការបន្តរបស់ពួកយើងគឺត្រូវដោះស្រាយការនាំចូលនៅលំហមនុស្សនិងដំណោះស្រាយក្នុងវិស័យផ្សេងៗដើម្បីឲ្យប្រជាជននិងមនុស្សកាន់តែស្គាល់តារាសកលនិងយល់ពីតារាសកលហើយស្រឡាញ់តារាសកលពួកយើងសង្ឃឹមថាមិនត្រឹមតែរាជរដ្ឋាភិបាលកម្ពុជានោះទេនោះក៏សង្ឃឹមថារាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននឹងជួយជ្រោមជ្រែងលើលំហូរទឹកប្រាក់ការលើកលែងពន្ធដារដើម្បីឲ្យមានការគ្រប់គ្រងមកដល់ក្រុមហ៊ុនយើងខ្ញុំផងដែរទន្ទឹមនឹងនោះក៏សង្ឃឹមថាទូរទស្សន៍ជាតិកម្ពុជានិងទូរទស្សន៍ផ្សេងទៀតអាចមកដល់គម្រោងរបស់ពួកយើងធ្វើការផ្សព្វផ្សាយនៅធនធានដ៏ល្អនេះជូនទៅដល់មនុស្សទូទាំងពិភពលោកឲ្យបានស្គាល់ថាព្រះរាជាណាចក្រកម្ពុជារបស់យើងក៏មានសមត្ថភាពដ៏ស្រស់ស្អាតមានឆ្នេរដ៏ស្រស់ស្អាតនិងភាពស៊ីវិល័យនៃទីក្រុងកម្ពុជាគឺជាដែនដីសវណ្ណភូមិដែលមានក្របពេជ្រមួយដ៏ធំស្ថិតនៅក្នុងតំបន់ដារ៉ាសកូចំពោះផ្នែកវិស័យសាធារណការយើងត្រូវការការគាំទ្រច្រើនអញ្ចឹងយើងឃើញថាបច្ចុប្បន្ននេះគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់រាជរដ្ឋាភិបាលក៏ដូចជាប្រជាជនកម្ពុជាទៅលើគម្រោងសាងសង់កំពង់ផែអន្តរជាតិនិងប្រលានយន្តហោះអន្តរជាតិដារ៉ាសាគរថាតើគម្រោងសាងសង់ទាំងពីរនេះនឹងចាប់ដើមដំណើរការហើយឬនៅហើយនឹងមានប្រតិបត្តិការយ៉ាងដូចម្តេចដែរកងកង已经提到了នៅខាងដើមពួកយើងបានលើកឡើងពីគម្រោងអាកាសយានដ្ឋានអន្តរជាតិនិងកំពង់ផែផងដែរមកដល់ពេលបច្ចុប្បន្ននេះអាកាសយានដ្ឋានអន្តរជាតិដារ៉ាសាគរបានហោះហើរសាឡបងរីរលជាស្ថាពរនៅក្នុងឆ្នាំ2022រីឯកំពង់ផែទឹកជ្រៅពួកយើងក៏បានបើកដំណើរការចាប់ពីខែកញ្ញាឆ្នាំ2023តទៅហើយដោយពីចាស់ពលថាចង់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភត្រូវធ្វើផ្លូវជាមុននេះគឺជាលទ្ធផលអភិវឌ្ឍដ៏គួរឲ្យកត់សម្គាល់មួយសម្រាប់គម្រោងយើងខ្ញុំនិងជាភាពតាក់ទាញចំពោះវិនិយោគិនដែលចង់វិនិយោគនៅក្នុងវិស័យទេសចរនិងគម្រោងឧស្សាហកម្មផ្សេងផ្សេងវាពិតជាបង្កើនភាពតាក់ទាញដល់មនុស្សគ្រប់គ្នាមកកាន់តារាសកលហើយក៏ផ្ដល់ភាពងាយស្រួលដល់ការវិនិយោគក្នុងការទិញទំនិញពីខាងក្រៅនិងបញ្ហាដឹកជញ្ជូនផ្សេងទៀតនាពេលអនាគតអាកាសយានដ្ឋាននិងកំពង់ផែទឹកជ្រៅគឺអាចសម្រេចបាននៅទំនិញនិងមនុស្សមកទន្ទឹមគ្នាដែលឡែកលំហូរចូលនៃចំនួនប្រជាជននិងការដឹកជញ្ជូនកាលឡើងទ្វេដងហើយក៏ជាមធ្យោបាយមួយដែលអាចបង្កើនទំនាក់ទំនងរវាងប្រទេសជិតនិងកម្ពុជាទន្ទឹមនឹងនោះក៏គ្របដណ្ដប់ទៅនឹងតំបន់អាស៊ានផងដែរដែលបង្កើតបានទៅជាចរន្តអន្តរជាតិអរគុណអញ្ចឹងសម្រាប់ទស្សនៈរបស់លោកសំឡឹងមើលឃើញថាគម្រោងតារាសាគរនឹងមានទម្រង់យ៉ាងដូចម្តេចដែរនាពេលអនាគតឈិនហៃ的投建已经进入了第10តារាសាគរអភិវឌ្ឍមកដល់បច្ចុប្បន្ននេះគឺមានរយៈពេល15ឆ្នាំហើយបើប្រៀបគម្រោងនេះទៅនឹងមនុស្សគឺអាចនិយាយបានថាជាយុវជនមួយដែលកំពុងពោពេញទៅដោយធម្មពលនិងការចង់ដឹងអំពីពិភពលោកខាងក្រៅនិងកំពុងតែមានការខិតខំរៀនសូត្រដើម្បីពង្រីកនៅសវត្ថភាពរបស់ខ្លួនហើយពួកយើងក៏បានប្រើប្រាស់រយៈពេល10ឆ្នាំជាងដើម្បីអភិវឌ្ឍបន្តិចម្ដងនៅតំបន់នេះចាប់តាំងពីគម្រោងមួយដែលមិនមានអ្វីសោះរហូតមកដល់យើងបានប្រមូលផ្ដុំនៅធនធានមនុស្ស
ដើម្បីចូលរួមអភិវឌ្ឍនៅក្នុងគម្រោងឆ្នេរសមុទ្រមួយនេះពួកយើងសង្ឃឹមយ៉ាងមុតមមនាពេលអនាគតថានឹងអភិវឌ្ឍតារាសាគរឲ្យក្លាយទៅជាតំបន់ប្របត្តិកទីក្រុងមួយដ៏ឆ្នើមដើម្បីធ្វើជាគោលសេដ្ឋកិច្ចដ៏សំខាន់របស់ប្រទេសកម្ពុជាចាប់ផ្ដើមពីការស្វែងយល់ពីតារាសាគរបន្តមកបញ្ចប់ដោយការស្រឡាញ់កម្ពុជាវិនិយោគកម្ពុជាអភិវឌ្ឍកម្ពុជាធ្វើជាកម្លាំងមួយជំរុញដល់សេដ្ឋកិច្ចកម្ពុជាបងខ្ញុំបាទសូមបិទបញ្ចប់នៅកិច្ចសម្ភារតែប៉ុណ្ណេះហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់លោកលីមុងឈិនដែលបានចំណាយពេលវេលាចូលរួមផ្ដល់កិច្ចសម្ភារនាថ្ងៃនេះហើយតាមរយៈកិច្ចសម្ភារលោកអ្នកនឹងបានជ្រាបកាន់តែច្បាស់អំពីគម្រោងវិនិយោគតារាសាគរអរគុណព្រមទទួលទស្សនកិច្ចជនដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទប៉ាងសំណាងរួមជាមួយនឹងលោកលីមុងឈិនសូមអរគុណនិងសូមគោរពលា